ដាស់ប្រកាសឲ្យជីដូនជីតាទាំងសងខាងនៅខាងខេត្តព្រៃវែងនិងខាងស្វាយរៀងឈៀងមកដល់បាទភូមិច្រកវិស័យអឺសង្កាត់បាទីក្រុងតាវិតអញ្ចឹងបើដូនតាទាំងនោះបានមកតាមផ្លូវគោកបាទតាមផ្លូវទឹកសូមវិជីទូកបាទតាមផ្លូវគោកសូមវិជីកង់កងស៊ីក្រុមម៉ូតូឡានសូមឲ្យបានសហរួមរត់ទាត់ដំណើរសិនបើចេះអស់ចេះហើយក៏កាន់តែមិនខ្វល់ហើយជឿលោកបាល់សូមដូនតាទាំងនោះវិបានទាំងសងខាងទាំងនោះកុំឈរនៅតាមថ្នល់មានម៉ូតូឡានជាច្រើនហើយដីនោះវាសើមឬវាអប់សូមអញ្ជើញចូលមកខាងក្នុងកូនចៅមានរៀបចំនៅសឡុកប្រែព្រំសឡុកកៅអីរកកម្មទទួលបាទដូនតាទាំងនោះបានមកដល់ហើយសូមធ្វើជ្រុះត្រួតត្រាគិតថាចូលនិចិត្តពិនិត្យមើលនៅផកភាកតាការទាំងអស់នេះអ្នកនៅរស់បានទទួលទៅទទួលលឺចប់សរុបហើយនៅឡើយអ្នកតែកែឋានទៅតើពិនិត្យមើលសាកសមទទួលយកបានរួចហើយសាកសងស្កប់ស្កល់រួចរាល់បរិបូរណ៍សូមប្រទានពរបបរថ្លៃថ្លាចូលមានដល់លោកបាទហងណាក់និងអ្នកស្រីលីសុភីដែលជាប្រធានតាប្របីតាខាងកូនប្រុសកូនប្រុសនាមហងឋានៈនិងលោកសោមសុវនីនិងអ្នកស្រីនៅស្រីឡា